យ Yos ជម្រើសពិតពីធម្មជាតិ Yos ច្រាសដុសថ្មិញប៉ុបសូដានដបលខែថ្មីម៉ូនីកាប្រាប់បានពេលថ្ងៃនឹងជប់ក្នុងកញ្ចប់តែមួយម៉ូនីកានាំសំណាងដល់ស្ត្រីកម្ពុជាបងនិយាយពិតមែនណាពិតមែនហើយទោះជាណានាក៏ដោយក៏បងខ្លាចដែរឲ្យតែហ៊ានធ្វើបងអូនអូនពិតប្រកបចាំខ្ញុំឈប់ក៏បានតែបងហាត់ប៉ុណ្ណឹងបានណាតាំងទៅបងផលិតវិញតែលោកគ្រូដាក់មកថាមិនឲ្យបងអូនទៅលេងបងប្រទេសព្រោះគាត់ខ្លាចអូននឹងទឹកលោកទឹកអីទឹកហាក់សាណាតែអត់ទេខំយកទៅក៏ទៅបងបងថាទៅថ្ងៃមុខបងការពារអូនរហូតម៉ែនេះគេដៃស្នើអូនមកចឹងពួកយើងទោះដល់កលស័កបែបណាក៏យើងមិនបែកគ្នាដែរម៉ែនេះម៉ែនហើយទៅថ្ងៃមុខបងរៀបការជាមួយនឹងអូននៅជាមួយអូននឹងការពីអូនឯងរហូតចុះបើយើងរៀបការរួចហើយតើបងនាំអូនម្ដងនៅនឹងទៀតអត់បងទៅតនអូនឯងមកលេងកន្លែងនេះអត់ទៅណែសុបាយចិត្តបងនាំម្នាក់មកលេងកន្លែងនេះរាល់ថ្ងៃក៏បានដែរមែនណាមែនហៅអូនទេណាមែនចាកប៉ិនគ្រូបងបានផ្ដាំបងថាធ្វើជាកូនប្រុសត្រូវគោរពពាក្យសម្ដីខ្លួនឯងដូច្នេះក្នុងនាមបងជាកូនប្រុសក៏ត្រូវគោរពពាក្យសម្ដីបងដូចគ្នាដែរសម្ដីមួយឯងព្រោះគួរឲ្យស្រឡាញ់តែនអញ្ចឹងបងអនុវត្តមួយឯងមួយចាស់អូខេនេះទៅទៅសោះអរដាក់យកផ្លែរងឯងទៅស្លោសូតើរវៃផ្លែស្នាយហើយយើងមិនដាច់ចង់អៀតម្លេះមែនីទ្រូងអូនស្ើប្រេងហើយព្រោះបងស្និតគេអូនសែនឈឺផ្សំនិតដល់ពាក្យពេចមុនពេលបងឃ្លីនស្បែកសច្ចាថាស្មោះគ្រប់ជាតិតើពេលនិញបាត់ទៅណារាល់ពាក្យសន្យាជាក៏ប្រទេសមិនហ៊ានបង្ហាញមិនហ៊ានស្រដីសុខចិត្តរៀងរៃត្រឹមខានមកថ្លៃបានស្បើចិត្តក៏ល្ហើយល្ហើយនាងល្អជាងអូនសក់សមនឹងបងអូនសូមជួយចាំសាទៅណាផ្ទះនេះអស់តម្លៃលែងមានស្អីដែលធ្វើឲ្យខ្ញុំនៅអាឡោះអាឡាយចង់រស់នៅតទៅទៀតទេយើងមកអែរៀបចំអីវ៉ាន់ទៅរស់នៅសុខក្រាន់មិនមែនឲ្យអែរៀបចំអីវ៉ាន់ចេញពីផ្ទះនេះសំដីប៉ាលែងមានន័យធ្វើឲ្យខ្ញុំស្ដាប់មកខុសទៀតទេប៉ាហើយខ្ញុំនឹងអត់ទៅណាហើយខ្ញុំនឹងនៅទីក្រុងភ្នំពេញនេះនៅការពារបងខ្ញុំមិនអោយមនុស្សចិត្តអាក្រក់ព្រៃផ្សៃសម្រាប់បំណងបានជាដាច់ខាតបើឯងតាំងចិត្តចេញពីផ្ទះហើយណាឯងកុំពើត្រឡប់មកវិញអសោះពួកយើងនេះមិនចង់ឃើញមុខអាកូនចង់មកសៀតដូចជាឯងនេះទេប៉ាមិនបារម្ភទេដល់រាប់ណាប៉ាមិនខែចិត្តព្រៃផ្សៃរបស់ប៉ាទេខ្ញុំនឹងមិនជាន់ទីនេះម្ដងទៀតទេអ
pô anh ta mơ viên á. Hãy ủ xa một chút nút tam đan viên. Bà miên ấy mình xấu lại, bà anh đi đấy. Bà nè ngay khi nhóm bị giật, chỉ mỗi nâng mình upi nè, tao pi nè nó cứ chơi là ná thử, cứ pu nâng minh là bao nè niêng, rôm tiệm mà lái thong đai. Nó mọc chút lục nè đòi. Yos, chấm rớt bật bị thong mà chiết. Yos, chả đọt mình pop sữa đen. Double care ថ្មី Monica ប្រាប់បានពេលថ្ងៃនឹងជប់ក្នុងកញ្ចប់តែ 1 Monica នាំសម្ដែងដល់ស្ត្រីកម្ពុជា ពូ មីង រួមទាំងម៉ាឡែនទៀត អ្នកនាងគឺជាមិត្តស្និទ្ធស្នាលរបស់បងវិសា ហេតុអីបានជាអ្នកនាងនិយាយបែបនេះ មិត្តគឺមិត្ត តែការសង្ស័យវាគឺជារឿងផ្សេង វាគឺជារឿងសំខាន់ដែលតកតទៅនឹងជីវិតរបស់អ្នកនាងណា Tại niên miên một nóng anh mới lừa khá nhông. Niên miên một nóng là ôi dùng bố khá nhông mến. Rồi có miên một nóng trong bằng bay bằng bạ sạch nhiệt ở bọc khá nhông. Ôi miên bánh hà lần khí. Tại niên chưa ngừng là ô, ai chưa tục chất ban đại ốc mà. Ui, chăng xua nạn niên. Tại nạn niên có một căn khá nhông mấy nè. Nạn niên xua một cho, khá nhông mình bật căn nữa tê. Anh lắp cứ chìa bông bỏ rồi bỏ nạn niên. Ta hát ấy bây để khơi nạn niên đông đông. Cái mẹ rắm thấp thay mà lấy. Nạn niên á, xua trời anh. Khi nhóm á, ta chìm đang thở bọ sai bạc na tớp lo nữa tê. Khi nhóm mình vô sao. Ta hát ấy á, ban chị bông bỏ. Cót khai cho mất hạn năng ấy. Cá cót nó miên sẽ tẩy lõ. Cót hạn được chăm cứ sẽ lánh kia này. Nên thà vì muốn nên là ngàn lọc sẽ lánh cho xong lòng kia này. Hay cho hai đấy có lọc về đi khai chị bếp đi. Bài tôi chỉ khai như nhận đi. Mơ tới giờ phép kê sẽ là anh mà rõm bia lọp đấy xong mơ khi em nóng ấy tê ta hát ấy ban chìa lọp bê để khơi kê em đông đông thay khá là chẳng đi bông bro bông có bông như thế nào mình nhắm tay mốt đi cầm lại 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 Đi cầm lái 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 c
ាគ្នាយាយកំណាចយាយកំណាចតែយាយកំណាចនេះជាណាទៅណាហ្នឹងហើយខ្លាចឈឺមូសច្រើនណាអត់មានមូសហងខ្ចល់គេលេងមួយស្រីមុំតិចទៀតតិចទៀតតោះមកមានចុកគេហ្នឹងតើបងគេសងឲ្យគេហ្នឹងគេលេងតិចទៀតទៅបឹមមិនចុកគេទេប្រយ័ត្នបងប្រាប់បងបត់ណាប្រាប់កុំមកគេលេងមួយគេសងតើឲ្យចុកគេហ្នឹងតើគេហ្នឹងហើយគេលេងហ្នឹងអបអរសាទរមុនម្កាលសួស្តីបងនេះមកពីមើលបងប្រុសនេះវិញហ្នឹងមែននេះហើយថ្ងៃនេះនេះមានរឿងអីបានជិះមកដល់កន្លែងនេះមុនខ្ញុំបងថាតើមើលខ្ញុំនេះគួរឲ្យអស់សំណើចណាស់មែននេះនេះនេះកំពុងនិយាយរឿងអីនេះនៅទីនោះខ្ញុំបានចាប់អារម្មណ៍នឹងនារីម្នាក់មានស្អាតទន់ភ្លន់ហើយថែមទាំងសាសនាជាមួយបងប្រុសរបស់ខ្ញុំទៀតខ្ញុំគិតថាចង់តាក់ទងនាងឲ្យបងប្រុសខ្ញុំតែថ្ងៃនេះខ្ញុំទៅប្រដឹងថានាងមានម្ចាស់ចិត្តរួចទៅហើយនេះមកពីនាងខ្លួនឯងហ្នឹងចង់តាក់ទងគេមិនក៏មិនសើបសួរប្រវត្តិគេឲ្យដឹងជាមុនសិនអ្វីដែលមិនគួរឲ្យឈឺនោះបងដឹងថាម្ចាស់ចិត្តនាងគឺជាអ្នកណាទេហេតុអីក៏នាងសួរខ្ញុំដូច្នេះខ្ញុំស្គាល់គេដែរស្គាល់ហើយប្រហែលជាស្គាល់ជាងខ្ញុំទៅទៀតនាងនិយាយបានថាម៉េចថាគេនោះជាអ្នកណាគេនោះគឺបងមិនអប់គេណាបងអាប្រពន្ធបងទេម៉េប្រពន្ធអីពេញពេញមាត់ម៉េបងរៀបការណាម៉េចបងអាយអត់ឲ្យតម្លៃអូនជាស្រីខ្លះហីហ៎នេះដៃអូនវើខ្ញុំចង់រស់នៅទីនេះឲ្យស្ងប់ចិត្តមួយរយៈມັນខ្វល់ខ្វាយពីអ្នកណាគេទាំងអស់តែខ្ញុំសុំមួយបាននេះអ្នកនាងកុំប្រាប់ដំណឹងនេះទៅគាត់អីសោះខ្ញុំសុំតែមួយហ្នឹងទេអត់ទេទោះខ្ញុំប្រាប់បងក៏បងមិនស្គាល់គេដែរខ្ញុំប្រហែលច្រឡំមនុស្សទេអូខេបងមិនចង់ប្រាប់ខ្ញុំខ្ញុំក៏មិនចង់ដឹងដែរនៅពេលនេះអារម្មណ៍របស់ខ្ញុំសុខស្មានខ្ញុំចង់ដឹងតែដំណឹងរបស់ស្បាម្យ៉ាងប៉ុណ្ណោះជម្រើសពិតពីធម្មជាតិ Yes!
ច្រាសដុសថ្មិញប៉ុបសូដានដបលខែថ្មីម៉ូនីកាប្រាប់បានពេលថ្ងៃនឹងជប់ក្នុងកញ្ចប់តែមួយម៉ូនីកានាំសំណាងដល់ស្ត្រីកម្ពុជាតាមឡោះវិញងំម៉េចចេះទៀតចេះទៀតទីអត់ហមចឹងឯងទេអត់ទេអត់ទេស្អាតហមចេះទេហមចេះ1 2 3អត់ទេរំតាមឡោះវិញអត់ទេអត់ទេតែតាមឡោះវិញទីអត់មានទីណែនាំរំទៅឡោះវិញបាយចាំចុកអត់ល្អទេដល់អត់ល្អទេដល់ឡោះបានសបាយទៅដៃហងទៅដៃហងទៅដៃចាំបាយណាអត់មានអីអំបៅទេអត់មានអីអំបៅសិមុំចង់លេងមេអំបៅចាប់មួយទៀតចាប់មួយទៀតឲ្យសិមុំអើពួកខ្ញុំសុំលេងផងអត់ឲ្យលេងទេគេលេងតែពីណាឡាទេទេយើងរាប់ពីណាអត់លេងចូលពួកឯងទេចាញ់តោះពួកយើងមកគ្នាគុំគាត់អានេះអត់ឲ្យលេងទេកុំលេងចឹងមិនល្អទេកុំលេងចឹងមិនល្អទេគេគប់ចាំស៊ីមុំហីកុំលេងចឹងមិនល្អទេកុំលេងចឹងមិនល្អទេកុំលេងចឹងឈប់សិនឈប់ឲ្យឈប់ឈប់ឲ្យឈប់អាយអស់នេះអើយមេគប់ឈឺម៉េចអីឈឺអូលោកអស់មកជ័យអាឡប់ឈឺងើអាឡប់ឈឺសិមុំឈឺទេប្រឡាក់ដីអស់លីងយីអាក្មេងយ៉ាងណាអស់នេះវិញមកអាឡប់ត្រូវអីអត់អត់ទេប្រឡប់ឈឺដៃមកយើងទៅផ្ទះវិញការេមគេស្គាល់អំតនច្បាស់តែពួកគេស្គាល់ច្បាស់គឺលេងអីឈប់យំណា
ណាមិញឆ្លាតគឺស្រីមុំលេងចាប់មេអំបៅជាមួយអាឡប់សុកសុកហ្នឹងឯងគឺអាពូនោះយកដុំដីមកគប់ស្រីមុំហើយនឹងអាឡប់ចែកចែកចែកអាខ្ញុំសុំទោសផងដែលខ្ញុំឲ្យអ្នកនាងមករស់នៅយ៉ាងវេទនាបែបនេះត្រូវពួកក្មេងៗប្រមាថមើលងាយដូចនេះមិនអីទេបុតបុតមើលថាខ្ញុំបានល្អសឹងអីហើយខ្ញុំគិតថានៅក្នុងសភាពបែបនេះសប្បាយម្យ៉ាងដែរខ្ញុំនិយាយមែនណាខ្ញុំអរគុណអ្នកនាងដែលមិនប្រកាន់ព្រមរស់នៅក្នុងសភាពបែបនេះខ្ញុំសុខសប្បាយតែខ្ញុំនិយាយញ៉ៃខ្លាំងហ៎ទៅមកស្រីមុំចំងចាំនៃទៅមកពេលនិញបាត់ទៅណារឿងពីសន្យាជាកោណាប្រទេសអូយអោះនិយាយរកណាហ៊ានបងហើយមិនហ៊ានស្រីដៃសុខចិត្តរៀងរើសូតារវៃផ្លែស្នាយហើយយើងមិនដាច់ចង់អៀតបាទឥឡូវនេះយើងឲ្យឯងកលាក់ខែទៀតឯងត្រូវតែរកនេះឲ្យឃើញមិនថាឯងប្រាជ្ញាអ្វីឯងឯងត្រូវតែកំទេចនាងឲ្យបាត់ចេញពីមុខយើងពេលនេះសិមុំជានារីគួរអាណិតណាមកសុំបងគេគួរអាណិតចុះអូនអត់គួរអាណិតទេតាមអូនមើលទៅបងមិនអាចកែប្រែចិត្តវិសាបានទេបងបានប្រាប់អូនហើយថារឿងអ្វីផ្សេងផ្សេងអូនអាចនឹងយល់បើបានប៉ុន្តែរឿងពុកនឹងកូនបងអូនមិនបាច់មានមតិអីត្រឹមខានមកថ្លៃអូនបានស្បើចិត្ត